តោងដូចខ្នងដំរីកូកូនអូដីដូចកញ្ចាំងចេកចាស់រីឯតាជូរជុកក្លែកឃើញងៀងអមតិតាសាច់សដូងទីឯកហែកអំពីកៃគលូតទុកខ្លួនមិនតន់លិចផោមទីទីទូទូយកដៃផ្ទះគូថាយើអផែធ្វើបាបអញអីម្លេះព្រោះអញខ្មាស់គេកាពីទំនេរក៏មិនចេញអីដកមកពីពេញមិនគួរអាយវិចារពេលនំនាងអាមតិតាស្ដីបន្ទោសតាជុំវិជូថាអោមតាអើយតាមកពីតាឯងពិសាត្រីឆ្អើនិងមជូក្រូចបានជីវាខូចសៃរីឯនាងព្រាមណីក៏ស្ដីថាអោអោនាងអាមតិតាណែកូនស្រីអើយអីកូនណាចូលមកដៃលើកតែឲ្យតាជូរជួហើយណាកូនស្រីអើយរីឯនាងអមតិតាក៏ប្រកែកដឹងម្ដាយថាតាទេទេចកូនមិនទៅទេព្រោះតាម៉ែលើកឲ្យខ្មោចឆ្កែឬខ្មោចឆ្មាក៏ពោមិនថាដែរណាម៉ែអើយចកូនស្ដាយទាំងអើយកូនធ្លាប់នៅរីឯតាជូរជក់ក៏លួងលោមនាងអមតិតាថាអស់អោណែនាងអមតិតាចៅស្រីកុំយំអីចាំស្ដាប់តាពេលច្រៀងរៀបរាប់សត្វព្រៃឲ្យចៅស្ដាប់ណាស្រីណាចោះដែរសងទូទីទូពើពើណៃចោអមតិតារើយណៃចោអមយំអីអមយំអីណៃចោតារើយចោណៃងន់ខ្នងវាមិនហោងន់មិនហោល្មោះខ្នងអាមិនក៏ហោមិនអែណែចោអមតិតាអរើណែចោអមយំអីអមយំអីណែចោតារើយរតនីអត់ຕ້ອງខ្លៃនៅវែងណាវែងណាបាននិយាយតិចតាការខ្ញុំទៅសិក្ខាសាលានៅហ្វីលីពីនអញ្ចឹងគេទំនុកដែរខាងចិនគេឲ្យតម្លៃលើកំណាខ្មែរយើងអញ្ចឹងកំណាខ្មែរយើងមានតម្លៃខ្ពស់សម្រាប់ជាតិខ្មែរយើងទាំងមូលខ្ញុំបានសូត្រដែរផ្ចាញ់វាដោយលោកគ្រូយ៉ាងបរិញ្ញាបត្រសូត្របាញ់នេះគេឲ្យតម្លៃយើង7សំឡេងអញ្ចឹងគេមានតែ5សំឡេងទេអញ្ចឹងគេលើកមោទនភាពបែប
បុព្វបុរសខ្មែរយើងដែលបានតែងនិពន្ធបាតៃស្មោកនេះមកគឺអស្ចារ្យមែនទែនជឹងចាំងគ្រាន់តែគេលើកឡើងខ្ញុំរំភើបហើយខ្ញុំក៏បានថាសូមសរសើរលោកគ្រូអ្នកគ្រូបានអញ្ជើញទៅទស្សនកិច្ចនៅក្នុងហើយនៅបសុខាសាលានៅនោះខ្ញុំត្រេកអរជាពុនពេកចឹងគ្រាន់តែប្រកាសបណ្ដាកំណាខ្មែរយើងមិនអន់ទេគឺនៅលើលោកនេះគឺខ្មែរយើងមានទៀតសរសេរទៀតអីតែជួនអីលើអរាយាសានអតីតទៀតបាទសូមអរគុណប៉ុណ្ណឹងបាទ